បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំ unboxing តទៅនឹង gimbal សម្រាប់ជូនពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាថានៅក្នុងប្រអប់ gimbal ហ្នឹងតើវាមានអីខ្លះបាទ gimbal គឺជាឧបករណ៍មួយសម្រាប់យើងដាក់ទូរស័ព្ទទម្រទូរស័ព្ទនៅពេលដែលយើងត្រូវការថតជាវីដេអូហើយអាចថតជារូបភាពក៏បានហើយវាមានសារៈសំខាន់នៅពេលពុកម៉ែបងប្អូនថតវីដេអូវាជួយឲ្យពុកម៉ែបងប្អូនងាយស្រួលក្នុងការថតវីដេអូវាជួយទប់លំនឹងទៅដល់ការថតវីដេអូយើងឲ្យបានស្អាតនិងបានល្អហើយនៅពេលនេះខ្ញុំ unboxing ជូនថាតើនៅក្នុងមានអីខ្លះបាទ OK អញ្ចឹងបងប្អូនចាប់ទស្សនាទាំងអស់គ្នាពុកម៉ែបងប្អូនបាទនៅក្នុងប្រអប់វាបាទនេះខ្ញុំបើកជូនមើលហើយបាទនេះ OK បាទទីមួយយើងទទួលបានសៀវភៅណែនាំបាទសៀវភៅណែនាំតកតងពីរបៀបនៃការប្រើប្រាស់ gimbal នោះថាយើងប្រើប្រាស់ដោយរបៀបណាយើងបើកវាដោយរបៀបណានិងការភ្ជាប់ gimbal នេះគឺយើងប្រើជា Bluetooth យើងអាចភ្ជាប់ Bluetooth ពីទូរស័ព្ទហើយយើងអាចបញ្ជាទៅតាមអឺបេតុងអឺនៅ gimbal នេះបានបាទទីហើយនេះតកតងជើងបាទជើងទម្រជើងនេះយើងមកជាប់នៅខាងក្រោមគឺយើងអាចដាក់បញ្ឈរវាបានលើតុឬក៏ទីកន្លែងដែលរៀបស្មើហើយទៀតដែរនេះយើងទទួលបានខ្សែសាកបាទវាជាប្រភេទសាកថ្មអញ្ចឹងយើងអាចសាកបាទ